នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាមកត្រឡប់មកជួបម្ដងទៀតហើយជាមួយនឹងរថយន្តកម្រមួយគ្រឿងដែលទៅតែកាត់ចូលមកចាអញ្ចឹងសម្រាប់ផែនឡានមួយគ្រឿងនេះជាប្រភេទ Luxil X570 Guru ឆ្នាំ2020 Spec Arab ចាអញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះគឺនៅថ្មីនៅលះមែនតែនតែម្ដងចាពាក់ព័ន្ធកម្រិតឡានវិញតានាមកអស់ទាស់ជូនអង្គពូមីងបងប្អូនទាំងអស់គ្នាតែម្ដងចាហើយបើសិនជាឃើញវីដេអូនេះហើយអាចជើញមករកនៅក្រាបបុនសងឥឡូវនេះផ្ទាល់បានអង្គពូមីងបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំសូម detail ពាក់ព័ន្ធជាមួយនឹងផែនឡានមួយគ្រឿងនេះបន្តិចពាក់ព័ន្ធនឹងឡាននេះទឹកឆ្នាំវិញធានាជូនអង្គពូមីងបងប្អូនទាំងអស់គ្នាថាស៊ីនមកជុំស៊ីនទាំងកាងជូនតែម្ដងចេញសបតានីមិនមែនជាប្រភេទឡានដែលមានប្រវត្តិបុកប៉ះពីហើយយកមកធានាជូនគឺអត់ទេចាធានានិយាយទៅនិយាយច្បាស់ច្បាស់នៅក្នុងវីដេអូនេះតែម្ដងចាអញ្ចឹងផែនឡានមួយគ្រឿងនេះទិញហើយមករកមួយគ្រឿងទៀតក៏អត់មានដែរតោះតែកាត់ចូលមិនមានចាអញ្ចឹងមកឥឡូវកុំឲ្យខាត់ពេលវេលាយូរអញ្ចឹងមកមើលកម្រិតថ្មីខាងក្នុងវិញម្ដងជាមួយនឹងខ្ញុំទាំងអស់គ្នាចាគាត់អាចមើលបានសាច់ជាងអីគឺនៅថ្មីមែនតើនិយាយទៅវីដេអូនេះគឺអត់មាន edit អត់មានកាត់តអីទាំងអស់ចេញមកស៊ីនស៊ីនជូនអ៊ំពូមីងទាំងអស់គ្នាតែម្ដងចាសូម្បីតែតាប់ឡូ snow កណ្ដាលនេះអីមកសនំស្រីនសោះស្អាតមែនតើតែម្ដងសូម្បីតែស្បែកពូកអីក៏ដូចគ្នាដែរចាហើយនេះគឺ spec Arab full option ពេញតែម្ដងសំបីតែកៅអីជួរទី2ក៏ដូចគ្នាដែរមកសាច់ជាងអីអត់មានតន់ឆ្គិតឆ្កល់សំបីតែបន្តិចទេ DVD ក្បាលខ្នើយអីមកគឺសនំស្រីនដូចគ្នាចាសំបីអ្នកថង់ផ្លាស្ទិកនេះក៏ក្បាលខ្នើយក៏ម្ចាស់ដើមគេគេទុកជូនដែរចាស្បែកពូកអីនៅថ្មីមែនតែនតែម្ដងចានិយាយទៅសម្រាប់ផែនឡានមួយគ្រឿងនេះគឺលះមែនតែនតែម្ដងនិយាយទៅរកកន្លែងទៅអត់មានទេតាំងក្នុងតាំងក្រៅហើយកុំឲ្យថាតានាងខ្ញុំនិយាយទៅនៅក្នុងវីដេអូនេះអាចជួយមកមើលជាក់ស្ដែងដល់ខ្លួនឯងផ្ទាល់បានចាសំបីតែកម្រិតថ្មីខាងក្រោយនេះសំបីតែកម្រាលណា VIP អីដាក់មកជូនមកអែមជូនអ៊ំពូមីងបងប្អូនទាំងអស់គ្នាតែម្ដងចាអញ្ចឹងគឺថ្មីមែនតើចាអញ្ចឹងបើសិនជាអ៊ំពូមីងបងប្អូនទាំងអស់គ្នាមានតម្រូវការប្រភេទលុយស៊ីគូរូអាចអញ្ជើញមករកនៅក្រាបបុនសុងយើងបានអ៊ំពូមីងចំណាយលុយមកកាន់ក្រាបបុនសុងធានាជូនថាបានឡានស្អាតបានឡានគុណភាពយកទៅប្រើប្រាស់តែម្ដងចាអញ្ចឹងបើសិនជាអ៊ំពូមីងបងប្អូនទាំងអស់គ្នាអត់ដឹងថាទៅទិញឡាននៅណាអត់ដឹងថាស្វែងរកក្រាស់ណាដែលអាចទុកចិត្តបានអាចជួយមករកនៅក្រាបបុនសុងយើងផ្ទាល់ដោយសារអីយើងឯកទេសតែប្រភេទលុយស៊ី LX 570 600ក៏ដូចជាប្រភេទ Toyota Lancer ចាអញ្ចឹងបើសិនជាអ៊ំពូមីងបងប្អូនទាំងអស់គ្នាមានតម្រូវការអីអាចជួយមករកនៅឥឡូវនេះបានមានទាំងវាយដោមានទាំងបោះរំលោះមានទាំងលុយសុទ្ធចាមានគ្រប់សេវាកម្មគ្រប់ជម្រើសជូនទៅដល់អ៊ំពូមីងបងប្អូនទាំងអស់គ្នាតែម្ដងចាអញ្ចឹងបើសិនជាអ៊ំពូមីងបងប្អូនទាំងអស់គ្នាអត់ដឹងថាទីតាំងរបស់យើងនៅណាអាចតម្លាក់ឆាចូល page ក៏បានអាច call នៅខាងលើក៏បានដែរចាអញ្ចឹងហើយសម្រាប់ទីតាំងរបស់យើងស្ថិតនៅផ្លូវ OCIC ហួររង្វង់មូលកេណោប្រហែល200ម៉ែត្រនឹងឃើញឃ្លាំងបុនសុង3ធំធំចុះគ្នាតែម្ដងចាអញ្ចឹងនេះខ្ញុំសូមគោរពអរគុណទៅដល់អ៊ំពូមីងបងប្អូនទាំងអស់គ្នាច្រើនមែនតើដែលតាមដានរាល់វីដេអូដែលផុសចេញជាផ្លូវការរបស់ក្រាបបុនសុងលក់រថយន្តយើងខ្ញុំចាអរគុណច្រើន។